សន្និទាទីមិតរៃប្រព័ន្ធទៅនឹងកីឡាករខ្សែប្រយុទ្ធលំដាប់កំពូលរបស់ក្លឹបប៊ូរសេដដាំម៉ាន់កីឡាករហាហ្លង់កំពុងតែខិតជិតក្នុងការចុះកិច្ចសន្យាផ្ទេទៅកាន់ក្លឹប Manchester City កីឡាករខ្សែប្រយុទ្ធរបស់ក្លឹបអាឡម៉ង់ Borussia Dortmund កីឡាករលីងហាហ្លង់ខិតជិតក្នុងការចុះកិច្ចសន្យាផ្ទេជាមួយនឹងក្លឹបរបស់អង់គ្លេស Manchester City ដែលលេងនៅក្នុងលីកកំពូលអង់គ្លេស Premier League ជាមួយប្រាក់កម្រៃខ្ពស់ផងដែរនេះបើតាមការចិញ្ចែងផ្សាយពីប្រព័ន្ធផ្សាយអាល្លឺម៉ង់ជាចរន្តកាលពីថ្ងៃច័ន្ទហាឡែនស្ថិតនៅក្នុងចំណោមការសំខឹមនៃការសង្ឃឹមនៃការផ្ទេះដ៏ក្រៅគគុកជាងគេបំផុតក្នុងរដូវកាលនេះជាមួយនឹងក ਲਾ ការសញ្ជាតិណូកเวลវ័យ21ឆ្នាំរូបនេះបានសត់បញ្ចុះទីចំនួន61គ្រាប់នៅក្នុងការប្រកួតលីក66លើកសម្រាប់ក្លឹបប៊ូរីសេដាមန်ចាប់តាំងពីចូលរួមជាមួយកាលពីដើមឆ្នាំ2020ក្លឹបលំដាប់កំពូលជាចរន្តទៀត ក្នុងនោះរួមមានក្លឹប Real Madrid, Paris Saint-Germain និងក្លឹប Manchester City ដែលស្ថិតនៅក្នុងចំណោមក្លឹបស្េងៗទៀតនោះបានតេតតងជាមួយនឹងកីឡាករនោះនេះពេលកន្លងមកយ៉ាងណាមិញក្លឹប Borussia Dortmund មិនទាន់បានធ្វើការបកស្រាយនៅឡើយទេរឿងពាក់ព័ន្ធនិងបញ្ហានេះកាលពីថ្ងៃច័ន្ទក្លឹប Borussia Dortmund បានចាប់អារម្មណ៍លើខ្សែប្រយុទ្ធក្លឹប Salzburg កីឡាករ Karim Adeyemi ដែលអាចចំនោះកីឡាករ Haaland នេះពេលខាងមុខប្រធានផ្នែកកីឡារបស់ក្លឹប Borussia Dortmund លោក Sebastian Karls បានលើកឡើងកាលពីថ្ងៃអតិថិថាក្លឹបចង់បញ្ជាក់ឲ្យបានច្បាស់ពីបញ្ហាកីឡាករ Haaland នៅក្នុងសប្តាហ៍នេះតែម្ដង